បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះបងប្អូនគឺបងប្អូនមានតម្រុយឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនណាមុននឹងការមើលការធ្វើតម្រុយរបស់បងប្អូនបាទសូមជួយ Subscribe នៅ Channel បងប្អូនម្នាក់មួយផងសម្រាប់អ្នកដែលគាត់ចូលមើលថ្មីបាទហើយបើសិនជាអ្នកគាត់ Subscribe ហើយបាទជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនម្នាក់មួយផងដែរបាទអញ្ចឹងទេបងប្អូនណាសម្រាប់តម្រុយឆ្នោតថ្ងៃទី17គឺបងប្អូនបានធ្វើហើយបាទអញ្ចឹងទេបងប្អូនអាចតាមដានទស្សនាជាមួយបងប្អូនបន្តិចទៀតបាទអញ្ចឹងយើងបង្វែរមកមើលលទ្ធផលការពីម្សិលមិញបន្តិចណាបងប្អូនសម្រាប់ថ្ងៃទី16ការពីម្សិលមិញបាទចំពោះបងប្អូនអ្នកដែលគាត់អត់តាន់បានដឹងលទ្ធផលការពីម្សិលមិញណាគាត់អាចចូលមើលជាមួយវីដេអូបងប្អូនបានប៉ុន្តែចំពោះបងប្អូនណាដែលគាត់ដឹងហើយក៏សូមអធិស្ឋានណាបងប្អូនណាព្រោះថានេះគ្រាន់តែបងប្អូនចែករំលែកខ្លះដើម្បីទៅដល់ពុកម៉ែបងប្អូនអ្នកដែលគាត់អត់តាន់បានដឹងណាបាទអញ្ចឹងទេយើងតាមដានលទ្ធផលការពីម្សិលមិញទាំងអស់គ្នាបាទបងប្អូនសម្រាប់លទ្ធផលការពីម្សិលមិញណាបាទថ្ងៃទី16បាទប៉ោះ A ណាបងប្អូនសម្រាប់ប៉ោះ A គឺការពីម្សិលមិញបាទចេញ14បាទលេខ2ខ្ទង់បាទសម្រាប់លេខ3ខ្ទង់ចេញ451បាទសម្រាប់ប៉ោះក្រោមណាបងប្អូនណាសម្រាប់ប៉ោះក្រោមគឺចេញបាទប៉ោះ B ចេញ08បាទប៉ោះ C ចេញ13បាទហើយសម្រាប់ប៉ោះ D គឺចេញ03ណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់ប៉ោះ B ចេញ513បាទប៉ោះ C ចេញ085បាទប៉ោះ D ចេញ551ណាបងប្អូនបាទសម្រាប់លទ្ធផលម៉ោង 4:30 នាទីបាទសម្រាប់លទ្ធផលពេលល្ងាចម៉ោង 6ណាបងប្អូនណាលទ្ធផលពេលល្ងាចយើងទៅមើលទាំងអស់គ្នាទៀតណាបាទសម្រាប់លទ្ធផលពេលល្ងាចបងសូមហៅសម្រាប់ប៉ោះ A មុនបាទសម្រាប់ប៉ោះ A គឺមានបាទខ្សែកត់បាទខ្សែ3 27បាទ61បាទសម្រាប់លេខ2ខ្ទង់បាទអញ្ចឹងសម្រាប់លេខ3ខ្ទង់វិញចេញ154បាទ586បាទ560បាទសម្រាប់លេខ3ខ្ទង់បាទអញ្ចឹងទេម្សិលមិញគឺចេញខ្ទង់ខ្សែច្រើនណាបងប្អូនណាបាទសម្រាប់កាលពីម្សិលមិញបាទពេលម៉ោង6បាទហើយសម្រាប់ប៉ោះក្រោមក៏មានខ្ទង់ខ្សែដែរបាទខ្ទង់ខ្សែខ្ទង់30បាទ30ច្រើនបាទសម្រាប់ប៉ោះ C ប៉ោះ B គឺចេញខ្សែ1បាទប៉ោះ C ចេញ30គាត់ប៉ោះ D ចេញខ្សែគាត់ណាបងប្អូនបាទសម្រាប់លេខ3ខ្ទង់ប៉ោះ B ចេញ130គាត់បាទប៉ោះ C ចេញ411បាទហើយសម្រាប់ប៉ោះ D វិញចេញ113ណាបងប្អូនណាអ្នកដែលគាត់អត់តាន់បានដឹងលទ្ធផលគាត់អាចមើលវីដេអូបងប្អូននេះបានណាបាទហើយជួយតាមដានពីដើមរហូតដល់ចប់ផងណាបងប្អូនណាព្រោះបងប្អូននៅមានតម្រុយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនសម្រាប់ថ្ងៃនេះទៀតណាបាទថ្ងៃទី17នេះបាទអញ្ចឹងទេបងប្អូនសូមនិយាយតិចមុននឹងចូលនៅការធ្វើតម្រុយរបស់បងប្អូនបាទអញ្ចឹងបងប្អូនសូមនិយាយរឿងដែលការធ្វើតម្រុយនេះបើសិនមានការខុសឆ្គងណាបងប្អូនណាក៏សូមអធិស្ឋានបាទរាល់ការធ្វើតម្រុយវាតែងតែមានត្រូវមានខុសបាទអញ្ចឹងបើសិនមានកន្លែងណាដែលខុសឆ្គងឬក៏បងនិយាយទៅវាមានការលើសលួសកន្លែងណាក៏សូមអធិស្ឋានដល់បងផងបាទហើយបងធ្វើនេះក៏ចង់ឲ្យបងប្អូននឹងបានត្រូវរាល់ថ្ងៃទេមិនមែនថាធ្វើហើយនឹងអត់ចង់ឲ្យបងប្អូននឹងបាននេះទេណាបានអត់ឲ្យចង់បានត្រូវទេបាទអញ្ចឹងទេបងប្អូនអ្នកដែលគាត់យល់បាទគាត់អាចយល់បានសម្រាប់ការធ្វើតម្រុយនេះបាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃនេះបាទយើងទៅមើលតម្រុយដែលបងប្អូនធ្វើទាំងអស់គ្នាបាទបាទបងប្អូនសម្រាប់ថ្ងៃអង្គារណាបងប្អូនថ្ងៃទី17ណាបងប្អូនបានធ្វើតម្រុយហើយណាសម្រាប់តម្រុយឆ្នោតច្បាស់បងប្អូនបាទអញ្ចឹងបងប្អូនក៏អាចដឹងហើយព្រោះថាតម្រុយបងប្អូនគឺបងប្អូនធ្វើទៅគឺមានចំនួន2វេនបាទគឺមានម៉ោង4និងម៉ោង6ណាបាទអញ្ចឹងទេបងប្អូនអាចយកទៅលេងបូកប៉ោះបាទ A B C D បាទក៏អាចលេងបាន2វេនបាទសម្រាប់លេខ4បាទ4ក្របនេះបាទហើយសម្រាប់បងប្អូនសុំហៅតែម្ដងណាបងប្អូនណាបាទសម្រាប់ក្របដំបូងគឺមាន82បាទ04
58បាទ16បាទមាន4ក្របនេះណាបងប្អូនណាបាទហើយបងប្អូនចម្រាញ់លេខល្អមែនទែនសម្រាប់ថ្ងៃនេះបាទហើយសម្រាប់លេខអូខ្ទង់វិញគឺមានអូខ្ទង់5បាទអូខ្ទង់8ណាបងប្អូនណាបាទសម្រាប់ថ្ងៃនេះបងប្អូនសូមបញ្ជាក់ទៅដល់ពុកម៉ែបងប្អូនលេខដែលភាគរយខ្ពស់ថ្ងៃនេះណាគឺខ្ទង់5ណាបងប្អូនណាបាទអញ្ចឹងថ្ងៃនេះគឺខ្ទង់5គឺភាគរយល្អបាទសម្រាប់ថ្ងៃនេះបាទហើយសម្រាប់លេខ3ខ្ទង់បាទគឺមាន825បាទ049ណាបងប្អូនណា2ក្របផងដែរសម្រាប់លេខ3ខ្ទង់បាទហើយបងប្អូនកុំភ្លេចយកទៅគុណណាបាទគុណលេខណាបងប្អូនណាគុណលេខដាក់បូកប៉ោះផងបាទសម្រាប់លេខពិសេសបងប្អូនគឺអត់បានទម្លាក់ទេថ្ងៃនេះណាបងប្អូនណាបាទគឺបងប្អូនធ្វើថ្ងៃនេះគឺបងប្អូនចម្រាញ់អស់ហើយណាអញ្ចឹងលេខពិសេសគឺបងប្អូនដាក់នៅក្នុងដែរតែគាត់ណាបងប្អូនអត់បានបញ្ជាក់ណាបងប្អូនបាទអញ្ចឹងទេបងប្អូនសម្រាប់ថ្ងៃនេះគឺបងប្អូនមានប៉ុណ្ណឹងណាសម្រាប់ការធ្វើតម្រុយរបស់បងប្អូនបាទអញ្ចឹងទេក៏ជូនពរឲ្យបងប្អូនហេងសម្រាប់ថ្ងៃនេះបាទទាំងអស់គ្នាបាទអញ្ចឹងយើងចាំជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទអរគុណច្រើន